សួស្តីអ្នកនរគ្នាពេលដែលបានឃើញវីដេអូហ្នឹងហើយកុំច្រឡំថានៅស្រុកក្រៅអីណាវីដេអូហ្នឹងគឺផលិតនៅក្នុងប្រទេសកម្ពុជាយើងផ្ទាល់តែម្ដងមច្ឆាស្រុកសៀមស្វាគមន៍មកកាន់មច្ឆាស្រុកខ្មែរផ្ទាល់តែម្ដងនេះគឺជាវីដេអូកូនខ្មែរពិតៗដែលបានសម្ដែងចេញពីស្រុកខ្មែរយើងផ្ទាល់តែថ្ងៃមុនខ្ញុំបានទៅចូលរួមកម្មវិធីមួយនៅវឡៃខូរៀមដែលកាយនៅទីនោះគាត់បានបញ្ជាក់ដែរថាកាលពីមុនមច្ឆាដែលបានសម្ដែងនៅទីនេះគឺជាមច្ឆារបស់ស្រុកសៀមប៉ុន្តែបច្ចុប្បន្នមិនមែនជារបស់សៀមទៀតទេគឺកូនខ្មែរយើងពិតៗដែលសម្ដែងដោយនារីខ្មែរពិតៗមើលទៅគាត់ពិតជាមានទេពកោសល្យខ្លាំងមែនទែនដែលអាចចុះហែលទឹកជាមួយនឹងកន្ទុយត្រីរបស់មច្ឆាបាននេះគឺជាសកម្មភាពពិតៗអ្វីដែលសំខាន់គឺយើងអាចជួបមច្ឆាតែបើសិនជាយើងបានជួបមច្ឆាបែបហ្នឹងគឺពិតជាស្រស់ស្អាតមែនទែនគឺមើលទៅវាមានភាពទាក់ទាញហើយអ្វីសំខាន់គឺការសម្ដែងរបស់ពួកគាត់គឺពិតជាមានទេពកោសល្យខ្លាំងមែនទែនដែលអាចធ្វើរឿងមួយនេះបានក្រៅពីមើលការសម្ដែងរបស់ត្រីមច្ឆាយើងក៏បានមានសកម្មភាពទៅមើលសត្វផ្សេងៗដូចជាសត្វល្មូនសត្វក្រពើត្រីទឹកសាបត្រីទឹកប្រៃនិងត្រីនៅក្នុងសមុទ្រជាច្រើនប្រភេទដែលយើងអាចបានជួបឬក៏ដែលបានស្គាល់ហើយសកម្មភាពកន្លែងហ្នឹងនៅពេលដែលយើងចូលទៅគឺប្រៀបដូចជានៅក្នុងបាតសមុទ្រអញ្ចឹងនៅពេលដែលយើងឈរមើលពីក្រោមហ្នឹងទៅមានអារម្មណ៍ថាដូចនៅក្នុងបាតសមុទ្រមែនតែនអញ្ចឹងណាហើយនៅក្នុងហ្នឹងវាជាប្រភេទត្រីទឹកប្រៃដែលយើងអាចមើលឃើញត្រីដូចនៅក្នុងសមុទ្រដូចតែឆ្លាមឬក៏ត្រីអីផ្សេងៗជាច្រើនប្រភេទដែលយើងអាចដែលបានជួបអញ្ចឹងណាហើយនេះគឺជាលើកទី1ដែលខ្ញុំបានទៅមើលត្រីជាច្រើនប្រភេទដែលខ្ញុំអាចដែលបានជួបពីមុនធ្លាប់ទៅមើលតាមឯកសារសត្វអញ្ចឹងណាកាលនៅពីទូចអ្វីសំខាន់ណានេះគឺជាត្រីដែលខ្ញុំចូលចិត្តកាលនៅពីក្មេងខ្ញុំមើលឯកសារសត្វវារស់នៅជាមួយនឹងផ្កាថ្មដល់ពេលទៅដល់មើលទៅវាទូចមែនតែនប៉ុនកូនដៃរបស់យើងមើលទៅគួរឲ្យស្រឡាញ់ខ្លាំងមែនតែនតែយើងអាចប៉ះត្រីនឹងបានទេសំខាន់ណាស់នេះស្ដាច់តង់ហ្មងមើលទៅគួរឲ្យខ្លាចមើលទៅមានអំណាចមែនតែននេះគឺជាកផលដែលគេយកទៅចិញ្ចឹមនៅទីនោះគឺថាពេលយើងទៅដល់គឺពិតជាវ៉ាវមែនតែននេះគឺជាត្រីបបែលហើយសំខាន់នេះគឺជាសកម្មភាពត្រីនេះគឺត្រីខ្ញុំមិនដឹងត្រីអីខ្ញុំភ្លេចមើលឈ្មោះបាត់ហើយតែសំខាន់ត្រីនេះដែលយើងធ្លាប់ឃើញនៅប្រាសាទអង្គរវត្តដែលគេចាប់បានកាលលើកមុនអញ្ចឹងណាសំខាន់ធំមែនតើខ្ញុំទៅប្រៀបធៀបខ្លួនជាមួយត្រីនឹងគឺចង់ធំខ្លួនជាងខ្លួនទីនេះគឺពិតជាទទួលអារម្មណ៍ប្លែកមែនតើសម្រាប់ខ្ញុំដែលមើលទៅគឺថាវាពិតជាសកម្មភាពទាំងអស់គឺរស់រវើកតែម្ដងអ្វីសំខាន់អ្នកត្រីចាប់ដែលយើងធ្លាប់ឃើញកាលពីមុនគឺទូចមែនតើតែអ្វីសំខាន់នេះមកដល់ទីនេះគឺថាធំយកតែមែនតើគ្នាធ្លាប់ទៅលេងសេះបង្កងនៅខេត្តកំពតមែនអត់ឥឡូវសាក់មកមើលសេះបង្កងនៅក្នុងខេត្តសៀមរាបវិញម្ដងគឺថាធំខ្លាំងមែនតើធំខ្លាំងរហូតដល់ខ្ញុំរោទ្រាំតែឃើញគឺថាប្រពន្ធកញ្ចក់ដៃអ្វីសំខាន់នេះគឺជាប្រភេទត្រីទឹកសាបដែលអ្នកទាំងអស់គ្នាបានឃើញប្រភេទត្រីខ្លះយើងមើលទៅស្តៀងដូចត្រីប្រប្រាអីចឹងតែវាមិនមែនជាត្រីប្រាទេហើយមានត្រីខ្លះទៀតក៏យើង